បាទក្រុមនឹងជម្រាបសួរប្រិមត្តទស្សនិកជនអ្នកកំពុងតែរងចាំតាមដានទស្សនានៅលើ page online Sport TV បាទជួបគ្នាសាជាថ្មីជាមួយនឹងការប្រកួតបាទមិត្តភាពកំដៅសាច់ដុំរវាងក្រុមបាទអវតារ FC ជាមួយនឹង Africa All Star បាទគឺជាការប្រកួតបាទកំដៅសាច់ដុំបាទដកស្រង់បច្ច័យគេទេសម្រាប់ក្រុមទាំងពីរបាទយះលេងមុខទីបាទបាទអាយស្ថានពណ៌ក្រហមគឺខាងក្រុម Africa All Star បាទចំណែកឯពណ៌បៃតងពណ៌សបាទឆ្នោតសគឺ Avatar FC បាទយូមេបាទលេងហើយបាទក្រុមណាប៉ះក្រុមណាបាទបាទ what's the name of this stadium គឺបាទទីលាន KMX Park បាទបាល់ជ្រុងជាលើកដំបូងរបស់ក្រុមអាហ្វ្រិកាបាទកីឡាករលេខ6បាទអត់មានឈ្មោះ11អ្នកទេបាទបាទលើកមកត្រង់នេះគូមកក្បាលពីខ្សែការពីរបស់បាទអូតាជាប់ជើងនឹងអាហ្វ្រិកាបាទទម្លាក់មកស្លាបខាងស្ដាំសិនបាទ1 2គ្នាត្រង់នេះឲ្យបាក់ឡាកូននេះឌីអ៊ូឆេបាទដូចមិនឡប់ស្គាល់ដែរចេញខាងក្រៅបាល់បាល់ទាត់ចេញពីជ្រុងរបស់ក្រុមអាហ្វ្រិកាសាជាថ្មីបាទជួយចាំលេខការផ្សាយរបស់ Page Online Sport TV បាទម្នាក់មួយផងបាទលើកមកត្រង់នេះគួរមួយក្បាលស្រាលស្រាលអត់តន្តាឆ្ងាយទេបាទឆាប់បានវិញលឿនពីអាវតាអីយ៉ា fresh បានពីអាហ្វ្រិកាទម្លាក់ចូលមកក្រោមបាក់ឡាកលេខ17បញ្ជូនមកស្លាប់ខាងឆ្វេងអត់តាន់ទេចេញទៅខាងក្រៅបាក់គប់ផ្ទុះបាទរបស់ក្រុម Avatar FC បាក់ចុចជើងឡើងមកខាងលើអត់មានអ្នកគ្រប់ត្រួតបាទសល់ខ្សែការពាររបស់អាហ្វ្រិកាបាទអាហ្វ្រិកាគឺស្រស់ស្រស់តែម្ដងបាទ Avatar ក៏មានបាទក្លាកោជំនឿស្បែកខ្មៅលេងដែរបាទអញ្ចឹងស្បែកខ្មៅប៉ះស្បែកខ្មៅដូចគ្នាហើយបាទតម្លាក់យកមកក្រោកឲ្យក្លាកោលេខ17ទប់មួយបាទចុចជើងមកស្លាប់ខាងឆ្វេងមកដកមួយសិនបាទលេងខ្លីៗសិនជូនចូលកណ្ដាលឆាប់បានវិញបាទតតនាឆ្ងាយទេជាប់ជើងនៅអាហ្វ្រិកាបាទអាហ្វ្រិកាបាទកាពីតែនក្រុមលេខ10ទម្លាក់មកស្លាប់ខាងស្ដាមជាបន្តបាទស្លូមកត្រង់នេះម្នាក់ចាំបាទអត់ទេគឺខ្សែការពារតាត់ផ្ដាច់ចេញខាងក្រៅបាទបាល់ជ្រុងសាជាថ្មីសម្រាប់អាហ្វ្រិកាបាទបាល់ជ្រុង3ដងហើយបាទសូមជួយចែករំលែកការផ្សាយរបស់ Page Online Sport TV បាទម្នាក់មួយម្នាក់មួយផងបាទគឺការប្រកួតមិត្តភាពបាទលើកមកបកគោលទី2គួរមួយក្បាលស្រាលស្រាលនេះអាចចាំទីចាប់បានបាទផ្ដាច់បញ្ជើងឡើងខាងលើពីអ្នកចាំទីគួរមកក្បាលខ្សែការពារបាទឆាប់បានវិញលឿនពីអាវតាទម្លាក់មកស្លាប់ខាងឆ្វេងត្រង់នេះរត់អត់តាន់ទេរត់អត់តាន់ទេបាទ private បាទក៏បាទ private បាទ1 2គ្នាអីអាឆាប់បានវិញពីអាវតាបាទទម្លាក់ចូលមកក្រោមសិនអាយ private gym តទម្លាក់មកឲ្យបាទមករួមក្រុមស្បែកខ្មៅដូចគ្នាចុចជើងឡើងខាងលើ1 2អីយ៉ាទាញបានមួយកឡោអត់តនាឆ្ងាយទេជាប់ជើងជាប់ជើងមជួលមកកណ្ដាលបាទជាប់នឹងខ្សែការពាររបស់អាហ្វ្រិកាអីយ៉ាឆាប់បាក់វិញមួយជើងត្រង់នេះតែបាល់អត់ចំគោលដៅទេបាទអាហ្វ្រិកាព្យាយាមមកលេងមុខទីច្រើនគេឆាក់កំ plain ណាបាទអ្នកចាំទីមើលឃើញទៅសោមដៃអាហ្វ្រិកាបាទគូក្បាលលេងបន្ត
បាទគ្រប់គ្រងដោយអោតាទម្លាក់មកស្លាប់ខាងស្ដាម1 2គ្នាមួយត្រង់នេះបាទបញ្ជូនជាបន្តបាទទូបាល់មួយសិនបាទរស់មកទើនឹងខ្សែការពារឆាប់បាទវាលឿនពីអាហ្វ្រិកាបាទថ្ងៃនេះយើងធ្វើការប្រកួតបាទមិត្តភាពគឺពីរប្រកួតបាទតន្ត្រីលោកកញ្ញាកណ្ដាលពីណីបាទពីណីហើយថែមទាំងទាញកាតមួយជូនទៀតបាទទាញកាតលឿនមួយជូនដល់កីឡាករខាងអាហ្វ្រិកាអាហ្វ្រិកាបាទលើកមកត្រង់នេះគួរមកក្បាលតាបាទតបនឹងជាងខ្សែការពារបាទខ្ពស់ខ្ពស់មែនតើពិបាកនឹងបាទលោតប្រជែងជាមួយណាបាទតែគាត់តែបាទទៅតែតខាងទីខាងអវតាវិញស្រួលបាទគាត់ខ្ពស់ជាងបាទអញ្ចឹងមានប្រៀបច្រៀនមានប្រៀបច្រើនជាងបាទគុំក្បាលតម្លាក់ចូលមកក្រោមសិនបាទតម្លាក់មកព្រីវេតត្រង់នេះឆាបានពីខ្សែការពារតតទៅខាងក្រៅបាទគប់ទូរបស់ក្រុមអាវតា FC អាយ៉ាកាប់មួយសិនបាទទាញមួយទៀតបញ្ជូនមកស្លាយកាត់ពីខ្សែការពាររបស់អាហ្វ្រិកាចេញខាងក្រៅបាទបាល់គប់បាទបាល់តត់ចេញពីជ្រុងម្ដងបាទអាបាញ់មិញគឺបាល់គប់ទោះបាទខ្ពស់ខ្ពស់មែនតើសម្រាប់អាហ្វ្រិកាបាទបាល់លើកមកត្រង់នេះពិបាកនឹងបញ្ចេញបាទតែជាមួយណាអាយ៉ាជាប់ជឿនឹងព្រៃវេតម្លាក់ចូលមកក្រោមសិនកឡាកលៃ12ឆាបានវិញលឿនលឿនពីអាហ្វ្រិកាបាទអាហ្វ្រិកាបាទគ្រប់គ្រងជាបន្តអាហ្វ្រិកាបាទដាក់បាល់មកហើយបាទអត់ទាន់បញ្ជូននេះតម្លាក់មកឲ្យកាប់តែនក្រុមលេខ10ឲ្យលេខ13សិនបាទលេខ10ជាបន្តបាទស្លូមកហើយបាទលេខ6ក្រោះមកត្រង់នេះនេះចាំទីចេញមកជួយចាប់បានបាទលីលឿនបាច់ឡើងមកខាងលើមកឲ្យព្រីវេតទប់បាល់មួយល្អទេចេញខាងក្រៅបាទគឺយើងឡាយនៅเพจបាទ online sport tv ដដែលបាទគឺនៅបាទចប់គូនេះទៅបាទព្រីវេតជូនមកត្រង់នេះបាទអត់មានអ្នកគ្រប់ត្រងបាទមកខាងលើជូនមកជាបន្តក្រោះមកអូឆេអូឆេពិតប្រាំងជាមួយបាទកីឡាករស្បែកខ្មៅដូចគ្នាបាទគបទួររបស់អាហ្វ្រិកាបាទឆាប់បានវិញហើយអាវតាបាទលឿនលឿនមែនតើស្លូមកត្រង់នេះទើបនឹងខ្សែការពារបាទជាប់ជើងនឹងអវតាតែបាល់នេះចេញខាងក្រៅបាទគប់ទួររបស់ក្រុមអាហ្វ្រិកាបាទបាល់គប់ទួរបាទលោកញ៉ាតាក្នុងឆាយបោះបាទជូពេកបាទកាត់លើបាទតម្លាក់មកឲ្យកាប់តែនក្រុមជូនចុះមកក្រោមបាទទុបបាល់មួយសិនចុចមួយជើងឡើងមកខាងលើមកអត់កឡាកលេខ3តន្តែរៀបរៀងដោយខ្សែការពារបាទខ្សែការពារស្បែកខ្មៅដូចគ្នាទុបបាល់ពីខ្សែការពារអស់ស្រាវិញបាទតម្លាក់មកកណ្ដាលឲ្យលេខ10អត់ស្គាល់ឈ្មោះទេឡើយមានឈ្មោះផងបាទជូនមកត្រង់នេះមកបាល់ចេញទៅខាងក្រៅបាល់ go kick របស់ក្រុម Auta FC
បាទលេខក្រោមសម្រាប់អាវតា FC បាទដកទ្រូមួយជាប់ជើងនឹងកីឡាករលេខ88អត់ទេឆាប់បាល់វិញលឿនអីអីទៅបាល់សិនបាទខ្សែការពារវាជូនមកអ្នកចាំទីបាទអ្នកចាំទីអីបាទបាទលេងនៅការទុកចិត្តបាទលេងបាទលេងមុខទីបាទហ៊ានលេងបាទគាត់ហ៊ានលេងបាទស្លូមកត្រង់នេះបាទអ៊ូឆេឆាប់បាល់មិនពីខ្សែការពាររបស់អវតាបញ្ជូនឡើងមកខាងលើមកជាប់ជើងមកកីឡាករដូចមិនឆ្លត់ស្គាល់ដែរបាទសោមសុកវិសាលបាទសោមសុកវិសាលកីឡាករលេខ29របស់អវតាបាទឆាប់បាល់វិញលឿនពីអវតាបាទដួលលោកអញ្ញាកណ្ដាលពីនៃបាទបាល់វិញនៅខាងក្រុមអវតា FC បាទអវតាមកជួយមកត្រង់នេះបាទរៀបរៀងពីខ្សែការពារបាទបាល់តតចេញពីជ្រុងរបស់ Auta FC បាទបាទកុំទូទេបាទបាទគូក្រោយគឺ KMH All Star ជាមួយនឹងអារ៉ុប All Star បាទសិត All Star ហើយបាទបាទទប់មួយមក Private បាទ Private បញ្ជូនមកត្រង់នេះអត់មានអ្នកជាបន្ថែមទេបាទអ្នកចាំទីតតម្លាយមកខាងលើបាទបញ្ជូនមកត្រង់នេះកីឡាករលេខ13លឿនមែនតើទៅបាល់មួយត្រង់នេះចាញ់ទៅខាងក្រៅកីឡាករលេខ13គឺរបស់ Africa All Star Africa បាទមែន Africa Africa ទៀតបាទឌូត្រង់នេះលោកអញ្ញាកណ្ដាលវិន័យបាទលេងយីបន្តអីយ៉ាបាទទូបាល់បាទញាក់ខ្លួនបាទតែងើបមកបាទមិត្តរួមក្រុមជួនមកល្មមបាទដាក់បាល់ពីអាហ្វ្រិកកាបាទតម្លាក់ចូលមកក្រោមសិនបាទមកកន្លាក់លេខ6បាទទូបាល់មួយសិនពីកាប់តែនក្រុមតម្លាក់យីបន្តបាទចុចមួយជើងមកស្លាប់ខាងឆ្វេងទៅបាល់មួយបាទកឡោបាទតម្លាក់មកក្រហមសិនបាទមកឲ្យខ្លាកលេខ10បាទ1 2គ្នាល្អមែនតើស្លូមកត្រង់នេះបាទតើអ៊ូឆេបាទទាំងគ្នាត្រង់នេះលោកអញ្ញាកណ្ដាលអត់ពីនៃទេបាទដាក់ត្រូវមួយបាញ់មួយជើងត្រង់នេះទើសនឹងខ្សែការពារបាទគ្រប់គ្រងបាល់ជីមតសម្រាប់អវតា FC អាយ៉ាបាទទុបបាក្លាច់បាទជាប់ជើងនឹងអវតាហ្វាំងមួយបាទទាញមួយសិនបាទទប់បាល់សិនអត់តាន់ចេញទេបាទកាប់មួយត្រង់នេះបាទអោចូលនឹងសល់មួយទៀតបញ្ជូនមកអោក្លាកលេខ12 1 2គ្នាត្រង់នេះតិចតិចបាទបាទអត់ offside បាទបាទ offside មិនមិញបាទបាល់ goal kick របស់ក្រុម Africa All Star បាទជាប់ជើងនឹង
អោតាឆាប់បាវិញលឿនពីអាហ្វ្រិកាបញ្ជូនមកឲ្យក្លាកូលេខ3លឿនមែនតើបាលេខ3អាហ្វ្រិកាបាត្រមអត់ត្រង់នេះដាក់ចេញពីខ្សែការពាររបស់អោតាបាទចេញមកខាងក្រៅបាល់គប់ទូបាទតម្លាក់ចូលមកក្រោមសិនអីយ៉ាបាទដាច់ចេះពាត់គ្នាឯងបាទហើយ private បាទបញ្ជូនមកក្លាកូលេខ83បាទ88បាទអ្នកចាំទីលេងបាទខ្ជិលបលាក់ដៃយកជើងចាប់បាទវាយកាយមួយ1 2គ្នាល្អមែនតើបាទតម្លាក់មកឲ្យខ្សែការពារលេខ2សិនចង់ជឿមកស្លាប់ខាងស្ដាំឲ្យលេខ6ទុបបាល់មួយអត់តន់ឲ្យចេញទេបាទក្រោះទៅសាច់ថ្មីគួរមកក្បាលត្រង់នេះតែបាល់បាទអបសាយហើយបាទបាទតម្រងលេខនឹងការគ្រប់គ្រងបាល់គឺប្រហែលគ្នាបាទឡាមកខាងលើមកឲ្យ private បាល់នេះអត់ចាំហៅក្រៅលបែងទេទប់កັບមួយសិនបាទ private ទាញមួយទៀតបាទតម្លាក់មក88បាទតល់អល់ជើងខ្លួនឯងបាទតោះតាឆ្ងាយទេជាប់ជើងនឹងអវតារសាយថ្មីអវតារបាញ់យើងបុកនឹងគ្នាឯងទៀតបាទអវតារគ្រប់គ្រងមកសាយថ្មីបាទឆាប់បាល់វិញលឿនបាទបញ្ជូនមកឲ្យស្លាប់ខាងស្ដាំគូមួយក្បាលពីខ្សែការពារមកល្អមែនទេអវតារពីងរកក្របបាល់នាំមុខហើយអាមាញ់មិញបាទកលាករលេខ88គាត់បាទតតទៅស្លអិលខ្លួនឯងអត់ចាំបាល់បាទស្លូមកសាយថ្មីអត់យល់ចិត្តគ្នាជាប់ជើងអាហ្វ្រិកាតម្លាក់មកឲ្យលេខ6ក្រោះមកត្រង់នេះបាទទៅខាងក្រៅឆ្ងាយខ្លាំងណាស់បាទបាក់គូគីកបាក់គូគីករបស់ក្រុមអវតា FC អីយ៉ាបាទ5ដុល្លារបញ្ជូនមកត្រង់នេះឆាប់បាននឹងលឿនពីអាហ្វ្រិកាដាក់មកឲ្យលេខ6បាទលេខ6ចំជើងមកស្លាប់ខាងឆ្វេងដកទ្រូងមួយល្អមែនតើបាទហ្វាំងមួយសិនអីយ៉ាបាទអីយ៉ាបាទមកចង់ខុសបច្ចេកទេសបាទអាហ្វ្រិកាសាច់ថ្មីបាទសុតមកត្រង់នេះអ្នកចាំទីចាប់បាល់បាទប្រាំជើងឡើងមកខាងលើបាទចាប់ជើងនឹងអាហ្វ្រិកាបាទទប់បាល់មួយបាទលេខបាល់វិញវិញតែម្ដងឲ្យក្លាករលេខ13បាទវ្លេមកត្រង់នេះជឿនឹងខ្សែការពារបាទជាប់ជើងសោមសុកវិសាអីយ៉ាឆាប់បានវិញលឿនពីបាទអាហ្វ្រិកាទាញកັບមួយសិនបាទលាក់មកក្រោមឲ្យលេខ10កាប់ទៅក្រុមមកញាប់ជើងមែនតើតែសុតឡើងទៅខាងលើទេបាទបាទជ្រុំជើងហើយបាទចាំហើយអាងរបស់មកអាងដាក់ផ្លឹបបាទផ្លឹបនៅខាងលើបាទបាទគូគីកបាទបាញ់មិនមែនគឺ1 2គ្នាល្អមែនតើបាទជាប់ជើងនឹងអាវតា FC វាយកាយមួយមកខាងក្រោយសិនបាទដាក់ចកេះប៉តតែម្ដងទម្លាក់មកក្រោមបាទអាវតាសាយយេថ្មីបាទលេខបាល់កំពុងដាក់យំណាញ់សោមសុកវិសាលបាញ់មកយើងទៅនឹងខ្សែការពារបាទជាប់ជើងនឹងអាហ្វ្រិកាអូស្តាបាទ private កំពុងតែបាទដួលនៅលើទីលានហើយបាទប៉ះទង្គិចគ្នាបាញ់មិញបាទ private ឡាកោលេខ21
បាទ free wait កឡាកររបស់ club western បាទចេញខាងក្រៅសិនហើយបាទបាលេងជាបន្តបាទបាលេងជាបន្តបាល់បោះបាទបាល់ក៏ផ្ទុះបាទគបទួរបស់អវតា FC បាទមានហៅបាយហៅមែនបាទថ្ងៃហ្នឹងបានបាយមួយពេលមកទឹកវិញ2-3ដបហើយស្ទើរជាទឹកខ្វះជាទឹកបាទចប់ជើងនឹងអាហ្វ្រិកាអីយ៉ាបាទប៉ាទាំងទីគ្នាត្រង់នេះអីយ៉ាបាទបាទបាទមតិភាពកម្លៅសាច់ដុំទេបាទដកស្រង់បច្ចេកទេសទេបាទលេងបាទយកយល់គ្នាបាទកាលាកោលេ63មាញ់មាញ់នេះគឺបាទជាអ៊ុំដុល្លារបាទអ៊ុំដុល្លារបាទប៉ះទាំងកិច្ចគ្នាគឺមានការបាទឆ្លោះបកកាយគ្នាបាទលេខតម្លាក់យកមកក្រោមសិនមកឲ្យបាទកឡាកូលេខ6សាជាថ្មីបាទ1 2គ្នាមកឲ្យកាប់តែក្រុមលេខ10បាទលេខ17ស្លូមកត្រង់នេះទៅនឹងខ្សែការពីអីយ៉ាបាទរៀបរៀងបានពីអ៊ុំដុល្លារអ៊ុំដុល្លារបាទឆ្កឹះមកត្រង់នេះបាទសុកវិសាតម្លាក់មកស្លាប់ខាងស្ដាំបាទដឹកបាល់មួយមួយបាទចុចមួយជើងមកកណ្ដាលទើសនឹងខ្សែការពាររបស់អាហ្វ្រិកាអីយ៉ាបាទចុចជើងរបស់អាហ្វ្រិកាសាជាថ្មីតម្លាក់មកឲ្យ15ទាញបាល់មួយសិនបាទស្លូមកត្រង់នេះលឿនមែនតើបាទរត់អត់តាន់ទេបាទលឿនណាស់បាទអីយ៉ាបាទអេបាទឆ្លៀតស្លាយទៀតបាទរត់មិនតន់បាទសាក់ដួលមើលកលេចតន់អត់តន់ណាស់បាទបាល់ goal kick របស់ក្រុមអវតា FC បាទលេខពីខាងក្រោមដូចគ្នាបាទក្រុមទាំងពីរគេលេងដល់មានការដល់មានការជឿជាក់ណាបាទចូល private តម្លាក់ចូលមកក្រោមសិនអីយ៉ាបាទជូនមកត្រង់នេះបាទដាច់ចែកគ្នាឯងនេះចាញ់ទៅបាល់បានហើយសម្រាប់អវតាតម្លាក់មកឲ្យខ្សែការពារបាទស្បែកខ្មៅដូចគ្នាដល់អ៊ុំដុល្លារស្គាល់ឈ្មោះបានអ្នកដែរបាទសម្រាប់ក្រុមបាទអវតា FC បាទទូបាល់មួយពីក្លាកលេខ6បាទចុចមួយជើងឡើងមកខាងលើគោះមួយក្បាលមកលើគ្នាឯមួយជើងទៀតឡើងទៅខាងលើបាទពីក្លាកលេខ9បាទបាល់មិញមិញគាត់បុកគ្នាឯងបាទឡើងទៅបាទក្លាកលេខ6ហត់កល់ដល់បាទកល់លេខ9បាទចាប់ជើងអ៊ុំដុល្លារស្លូមកត្រង់នេះទើបនឹងខ្សែការពារបាទលេង 1-2 គ្នាសិនសម្រាប់អាហ្វ្រិកអាកាសបាទតម្លះបាទតម្លះមកស្លាកាញ់ឆ្វេងសិនបាទចាប់ជើងនឹងកឡាក៏លេខ6យ៉ាស់ល្អតិចបាទអត់មានទឹកល្អបាទចាប់បានវិញលឿនៗតែលោកអញ្ញាកណ្ដាលពីនៃហើយបាទគឺលោកជើងគាត់លោកជើងពីខាងក្រោយ
បាទហ្វ្រីគីករបស់ក្រុមអាហ្វ្រីកាបាទកាត់មកស្លាប់ខាងឆ្វេងដកទ្រូងមួយអីយ៉ាកន្លោចឆ្ងាយពីខ្លួនតិចបាទបញ្ជូនមកត្រង់នេះឲ្យលេខ9អត់អបសាយទេទម្លាក់មកខាងក្រោមសិនបាទលើកមកត្រង់នេះកន្លែង13គួរមួយក្បាលតែបាល់ចំហក្រៅល្បែងអត់ចំហក្រៅល្បែងក៏អត់ចូលបាទគូគីករបស់ក្រុមអវតាគឺឧសភៈបានម្លាក់មកឲ្យខ្សែការពារ1 2គ្នាខាងក្រោមសិនបាទជាប់ជើងនឹងអវតា FC ជួននាំមកខាងលើបាទម្លាក់មកឲ្យពិសាលវិសាក្រោះមកត្រង់នេះអត់ក្រោះទេសុទ្ធតែម្ដងបាទចូលថ្នក់អ្នកចាំទីឡាភ្លក់អត់មានក្លោកទេបាទចុចជើងឡើងខាងលើបាទអ្នកចាំទីស្រីថាលេងបាទទៅឲ្យខ្ញុំបាទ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 គប់ទួរបស់ខាងក្រុមអាហ្វ្រីកាអូស្តាបាទថ្ងៃនេះគឺមិត្តភាពគឺសុទ្ធតែអូស្តាបាទចាប់ជើងនឹងអាហ្វ្រីកាបាទតម្លាក់ចូលមកក្រោមបាទឲ្យលេខ10ឆាប់បានវិញលឿនពីអវតាតាត់ចេញខាងក្រៅបាទបាទគប់ទូរបស់អាហ្វ្រីកាអូស្តាបាទតតចេញខាងក្រៅបាទគ្រប់ទូសាយថ្មីសម្រាប់អាហ្វ្រីកាតបដាក់ចូលមកក្រៅមកឲ្យកាប់តែនក្រុមជូនជាបន្តបាទកាប់ដាច់មួយនេះសក់មួយទៀតបាទតាក់ជើងលោកកញ្ញាកណ្ដាលពីណីបាទបាក់ដៃចង់ប៉ះដៃទៀតបាទបាហ្វ្រីគីកមកលឿនលឿនលឿនតែម្ដងអត់ចាំយូរទេបាទមកជួមកស្លាក់ខាងឆ្វេងបាទរកបលអស់ទៅរួចបាទតម្លាក់មកក្រោមសិនបាទចុចមកជួមកស្លាប់ខាងស្ដាំមកត្រង់នេះឲ្យលេខ6រត់តបាទរត់តរត់អត់តន់បាទគូក្បាលពីខ្សែការពារជាប់ជើងនឹងអ៊ុំដុល្លារបើអ៊ុំដុល្លារបញ្ជូនមកឲ្យ private បាទ private ឆ្កឹះមួយមកត្រង់នេះបាទ private ជាប់ជើង private បាទអត់ទេបាទខ្សែការពាររៀងបាទជាប់ជើង private អត់ដែរទេបាទពីទល់នឹងមួយ private សាច់ថ្មីបាទក្រោះមកត្រង់នេះដាក់ថ្នាក់មកជាប់បាទសម្រាប់អ្នកចាំទីបាទល្អមែនទែនចាប់អត់ឲ្យក្លោកទេបាទចេញខាងក្រៅបាទគប់ទួរបស់អវតា FCនេះបាទលេងឆាកកផ្លែងនេះបាទមុខទីផងបាទបាទនេះទីគឺច្រើនណាស់ហើយគឺបាទលទ្ធផលគឺនៅតែសូនស្មើទេបាទកំពុងតែបាទបិទពាំងគ្នាបាទតោះចេញខាងក្រៅទេបាទបាទចេញខាងក្រៅល្មមបាទបាទលេងជាបន្តអីយ៉ាបាទតោះចេញខាងក្រៅបាទសម្រាប់ថ្ងៃសុខបាទបាទទឹកនឹងហើយគឺយើងនឹងចូលដល់
បាទការប្រកួតពានរង្វាន់សម្តេចអគ្គមហាពញាចក្រីហើយសម្រិតវិញហើយគឺនៅរដូវកាលទី2បាទគឺនៅក្នុងវគ្គសមតុនៅឡើយទេបាទគឺអគ្គស្នងការបាទអគ្គនាយកដ្ឋានកយក្នុងរដ្ឋកោបាទប៉ាជាមួយនឹង TN កុនដាល FC បាទយើងធ្វើការប្រកួតពីរប្រកួតបាទមួយប្រកួតទៀតគឺ Madina FC ជាមួយនឹងយុវជនវេខានរាជស្វាយរៀងបាទនៅថ្ងៃសុក្រថ្ងៃសុក្រហ្នឹងបាទបាទគោលផ្ទុះរបស់ Avatar FC បាទបាល់ហ្វ្រីគីករបស់អាហ្វ្រីកាបាទអាហ្វ្រីកាបាត់ភ្លើងបាទបាត់ភ្លើងដោះអាវក្រហមចេញមើលអត់ឃើញសោះតែមកអាយ៉ាបាទវ៉ាឡេមួយជើងពីខ្សែការពារបាទគូមួយក្បាលចេញទៅខាងក្រៅបាទបាទគូផ្ទុះបានទៅខាងក្រុមអាហ្វ្រីកាសាជាថ្មីបាទដកទ្រូមួយបាទអីអាសោះមកជើងស្ដាំឡើងនេះឡើងទៅខាងលើបាទខាងអាហ្វ្រីកាអលស្តាគឺបាទមានជើងសុទ្ធច្រើនតែសុទ្ធអត់ចូលបាទបាល់គោលគីករបស់អាហ្វ្រីកាអលស្តាគូបក្បាលពីកាវីតែងក្រុមបាទផ្ដាច់ចេញពីខ្សែការពារឡើងខាងលើអាយ៉ាបាទបាទបញ្ជូនមកត្រង់នេះបាទអត់បានសម្រេចទេបាទអ្នកចាំទីចេញមកជួយបាទសង្គ្រោះបាល់បានបាទទម្លាក់មកឲ្យក្លាកលេខ6ជាបន្តអាយ៉ាបាល់យកចេញគ្នាជាប់ជើងនឹងសុកវីសាលបាទទម្លាក់មកឲ្យបាទ private private បាទបាញ់យើងពីចម្ងាយបាទស្រាលស្រាលបារាបាទបាល់ចេញខាងក្រៅបាទគប់ទូបាននៅខាងក្រុមអវតា FC បាទលេជាបន្តបាទទូបាល់មួយសិនតម្លាក់មកស្លាប់ខាងស្ដាំឲ្យលេខ6បាទអាវលេខ6ខោលេខ7អីយ៉ាទីងបាល់មួយបាទឆាប់បាល់វិញបានលឿនពីអោតា FC បាទដឹកបាល់លឿនមែនទេកាឡាកោលេខ22ក្រោះមកឲ្យ private អីយ៉ាទី private ទប់បាល់ល្អបាទ B2 ទល់នឹង1ឯងមាញ់មិញបាទឆាប់បាល់បានវិញបាទពីអាហ្វ្រីកាចាប់ជើងមកចូលកណ្ដាលគូមួយក្បាលដាក់មកក្រៅមកសោះមកជើងទៀតអ្នកចាំទីដាក់ថ្នាក់មកបាទជាប់តែម្ដងបាទជាប់ជើងអាហ្វ្រីកាសាជាថ្មីបាទសួតតែម្ដងបាទអត់ចូលបាទទៅចេញខាងក្រៅខុសគោលដៅបាទបាគូគីករបស់ក្រុមបាទរបស់ក្រុមអវតា FC បាទកាប់ជើងនឹងអវតាអវតាបាទលើកមកត្រង់នេះព្រីវេទៅបាល់មួយបាទខ្លាញ់បាទបាទ fresh ball វិញលឿនពី avatar បាទជាស្ដាយគឺ africa បាទ africa លេខ10បាទ slow មកស្លាប់ខាងស្ដាំហើយលេខ9មកលឿនមែនទេលេខ9បាទអីយ៉ាបាទឆ្កើបាល់ចេញខាងក្រៅពីខ្សែការពារបាទបាទគូផ្ទុះរបស់ក្រុម africa
បាទហើយអាហ្វ្រិកាអញ្ចឹងបាទព្រោះក្រុមគាត់ឈ្មោះអាហ្វ្រិកាដែលស្ដាតអត់ស្គាល់ឈ្មោះកីឡាកររបស់គាត់បាទអញ្ចឹងហៅក្រុមគាត់បាទតាត់ឡើងមកខាងលើគុំក្បាលមកឲ្យបាទ private បាទ free wait អាស្រ័យបាទ free wait ទុកបាល់មួយបាទសំជើងទៀតសំមកជើងទៀតណាបាទ free wait ល្អមែនទែនបាទកលាកររបស់ Western បាទញាក់ដាច់ខ្សែការពារ2បាទដាច់ចកេះអ្នកចាំទី1ទៀតបាទបាទមួយទូលងសូនហើយសម្រាប់ក្រុមបាទអូតា FC បាទនាំមុខជាមដល់សនទៅលើខាងក្រុមអាហ្វ្រិកា All Star បាទល្អមែនទេបាទដាច់ចកេះខ្សែការពារដល់2រូបបាទបាល់ Kick out បាទកែបាទតាធ្វើការនាំមុខហើយបាទជាមដល់សនគឺមួយហើយបាទតម្លាក់មកឲ្យ15បាទស៊ីប្លោះជឺមួយលេខ22បាទឲ្យខ្លាកោលេខ9ទប់បាល់មួយសិនបាទតម្លាក់ចូលមកក្រោមទេអត់ទេបាទហ្វាំងទៅខាងលើបាទគប់ទប់បាល់មួយសិនបាទព្យាយាមជ្រែកបាល់បាទជាប់ជើងសាច់ថ្មីបាទកាប់ដាច់មួយនៅសល់មួយទៀតនៅសល់មួយទៀតបាញ់មកនេះចាប់ទីចាប់ប្លោកអីមកក្បាលលៀនបាទហើយចូលហោក្រៅលបឯងបាទសោកស្ដាយមែនទែនអាហ្វ្រិកាអូស្តាបាទដាក់ដប់ដាក់ដប់ទៅមកបានបាល់ចូលបាល់ចូលហើយចាំហោក្រៅលបឯងទៀតបាទអញ្ចឹងនៅតែលទ្ធផលមួយទល់នឹងសោះនៅដែរទេបាទបាល់នេះគឺអត់ឲ្យបាទតម្លាក់ចូលមកក្រោមសិនសម្រាប់បាទដកទ្រូងមួយពីខាងក្រុមអាហ្វ្រិកាបាទវ៉ាន់ធូគ្នាខាងក្រោមសិនបាទដើម្បីរៀបតម្រង់លេងសាក់ថ្មីមើលបាទចុចឡើងជើងឡើងមកខាងលើបាទបាល់អាហ្វ្រិកាទប់បាល់មួយសិនលេខ15តម្លាក់មកឲ្យកាប៊ីតែនក្រុមបាទតម្លាក់មកជីមតឲ្យលេខ6លេខ6អូចូលហើយលេខ6មិនសមជើងឆ្វេងណាឡើងទៅខាងលើបាទអត់ចាំគោលដៅទេបាទកលាកលេខបាទ6អបាញ់មិញបាទ go kick បាទរបស់អូតា FCតឡាំខាងលើអាយ៉ាបាទបាទលូកជើងពីក្រៅលោកអញ្ញាកណ្ដាលពីនៃលេងលឿនសម្រាប់អវតារ FC បាទចំជើងឡើងមកខាងលើបាទអត់មានអ្នកគ្រប់ត្រូលទេបាទជួបមកស្លាប់ខាងស្ដាំជាបន្តបាទទប់បាល់មួយត្រង់នេះអត់ចំហោក្រៅលបាយគេបាញ់មកជើងមកណែតាអត់ចំគោលដៅបាទកោងចេញខាងក្រៅបាទកោងចូលបាទអត់តមកសម្បាច់ក្របបាល់ទេសម្រាប់ក្រុមអាហ្វ្រិកាអូស្តាបាទបាទ go kick go kick សាច់ថ្មីសម្រាប់អវតា FC បាទផ្លាច់ឡើងមកខាងលើគូមួយក្បាលបាទបាល់កំពុងដាច់មិនលោកអញ្ញាកណ្ដាលពីនៃទេបាល់ត្រង់នេះឆ្កែមកហើយអត់ចំគោលដៅទេបាទបាល់មិនទាញគ្នាលោកអញ្ញាកណ្ដាល
ដាក់កាចាយចូលមកទៅតែបាល់កំពុងតែចំណេញបាទដល់ចឹងអត់ផ្លុំបាល់ទៅឆ្កឹះអត់ចំទីទៀតបាទបាល់ចេញទៅខាងក្រៅហើយបាទបាល់គាត់ជិះមីជ្រុងបាទអាហ្វ្រិកាដាក់បាទវាយសម្រុកច្រើនទៅលើក្រុមអាវតាស៊ីតែដាច់មាត់អស់វិញបាទដាច់មាត់អស់វិញបានមកក្របរបស់អាវតាបាទតែលើបាល់គប់ផ្ទុះរបស់ក្រុមអាវតាបាទតាមគប់មកក្រោមអោយបាទសុកវិសាក្រោះមករងនេះគោះមកក្បាលពីខ្សែការពារអូអាហ្វ្រិកអាហ្វ្រិកាបាទបញ្ជូនឡើងខាងលើបាទលេខ15ជូនជាតិស្បែកខ្មៅប៉ាស្បែកខ្មៅបោកគ្នាត្រង់នេះបាទលោកកញ្ញាកណ្ដាលផ្លុំកញ្ចាស់ហែបាទផ្លុំកញ្ចាស់ពីនៃហើយបាទមកជូនជាតិដូចគ្នាបាទការប្រកួតគឺបាទអត់ទាន់យកយល់គ្នាទេគឺលេងបាទតាំងតាំបីជួយក្រុមសិនតែលីនៃការយល់យោគបាទកុំឲ្យធ្ងន់ធ្ងរពេកបាទបាល់ free kick របស់ក្រុម Africa All Star បាទបាល់ free kick បាទតែតមុខទីលសង្ឃឹមច្រើនព្រោះអីបាទគាត់ខ្ពស់ខ្ពស់បាទខ្ពស់ខ្ពស់ដល់អញ្ចឹងបាទបាល់តែតគាត់មានប្រៀបជាងសំខាន់បច្ចេកទេសគាត់តែតល្អអត់បាទលើកមកត្រង់នេះខ្លីខ្លីបាទអត់លើកខ្ពស់ទេបាទចេញទៅខាងក្រៅបាទចាប់បាល់វិញលឿនពីអាវតាសម្លាក់មក17អីយ៉ាបាទបាល់ចេញខាងក្រៅបាទបាល់ goal kick សាជាថ្មីសម្រាប់អាវតាអីយ៉ាបាទជន់រោគ្នាដល់2ជូនឲ្យវាសុខវិសាលអុំដុល្លារទុបបាល់មកល្អទេបាទឆាប់បាល់នឹងលឿនហើយសម្រាប់អាហ្វ្រិកាបាទសម្លាក់មកឲ្យបាទលេខ13បាទក្រោះមកស្លាប់ខាងស្ដាំបាទទុបបាល់មួយល្អមែនតើបាទក្រោះមកត្រង់នេះទើសនឹងខ្សែការពារខាងក្រៅបាទអបតា FC ធ្វើការផ្លាស់ប្ដូរកីឡាករបាទគឺលេខ17ចេញបាទហើយនឹងលេខ63ចេញចូលវិញដល់68ហើយនឹង32បាទអត់មានឈ្មោះទេបាទបាទគប់ទួររបស់អាហ្វ្រិកាបាទទុកបាល់មួយសិនបាទក្រោះមកត្រង់នេះបាទពីទួលនឹងមួយគោះមកក្បាលត្រាក់មកក្រោមសល់លេខ4មកជើងទៀតណែបាទអត់ចំគោលដៅបាទចំហគាត់ល្អល្អបាទតែសុទ្ធអត់ចំគោលដៅបាទគោះគីខ្សែថ្មីបាទគោះមកក្បាលបែកតាក់សពោមណែម្ដងបាទបាទហ្វាំងមួយត្រង់នេះល្អមែនតើបាទញាក់ចូលណាឲ្យពិសាតម្លាក់មកឲ្យ private បាទ private បាល់ចំហោក្រោយល្បែងហើយបាទហើយលោកអញ្ញាកដាបានផ្លុំកញ្ចែបញ្ចប់ការប្រកួតក្នុងវគ្គទី1បាទក្នុងផលិតផលអវតារណាមុខជាមដោះអសន្នទៅលើក្រុមអាហ្វ្រិកាមួយទល់នឹង0បាទជួបគ្នាសាជាថ្មីនៅវគ្គទី2បាទវេលាមកជួបគ្នាសាជាថ្មីក្នុងវគ្គទី2នៃការប្រកួតបាទមិត្តភាពកម្ដៅសាច់ដុំដកស្រង់បច្ចេកទេសបាទរវាងក្រុម Avatar FC ជាមួយនឹង Africa All Star បាទលទ្ធផលគឺ Avatar FC បានធ្វើការនាំមុខជាម្ដងអសន្នទៅលើក្រុម Africa បាទ Africa All Star បាទ1-0
បាទសូមជួយចែកលេខការផ្សាយរបស់ Page Online បាទ Sport TV ម្នាក់មួយម្នាក់មួយទៀតផងបាទនេះបាទទី2បាទលេយីបន្តបាល់គ្រប់គ្រងដោយអាបតា FC បាទទម្លាក់មកឲ្យ32សិនបាទកាប់បាល់មួយល្អមែនទែនទម្លាក់ចុះមកខាងក្រោមបាទពត់ពាំងជាមួយ private មួយទូលនឹង2បាទ private បាទឆាប់បាល់បានហើយសម្រាប់អាហ្វ្រិកាបាទ private បាទរបួសទៀតហើយលើទីលានបាទបាទដួលទៀតហើយបាទប៉ះនឹងកិច្ចគ្នាបាញ់មិញគឺបាទខ្សែការពាររបស់ខ្សែការពាររបស់អាហ្វ្រិកាបិទថា2បិទជាមួយបិទ private ម្នាក់ទៅពេលអញ្ចឹងបាទប៉ះនឹងកិច្ចគ្នាបាទលេងជាបន្តបាទលោកញាតាប្រកចាយថាតើឲ្យលេងទេបាល់គប់ទូទេបាទមិនមែនបាល់លេងធម្មតាទេបាទអញ្ចឹងបាល់គប់ទូបាទបាល់គប់ទូបាននៅខាងក្រុមអាហ្វ្រិកាអលស្តាបាទបាទ fair play បាទលេងបាទតម្លាក់មកជាបន្តអីយ៉ាបាទទូបានមួយសិនបាទទាញហងនេះចាញ់នៅខាងក្រៅបាទទូបានមួយបាទមកឲ្យវិសាលវិសាលបញ្ជូនមកជាបន្តមកឲ្យកលាករលេខ12បាទកាប់បាល់មួយលឿនមែនតើបាទលេខ12ត្រង់នេះបាទឆាប់បាល់វិញលឿនពី Africa FC បាទ Africa All Star តោះចេញខាងក្រៅពីក្លាកោវ៉ាន់វិសាលបាក់ទូរបស់ក្រុមអាហ្វ្រិកាអលស្តាសាជាថ្មីបាក់គូមួយក្បាលចេញទៅខាងក្រៅបាទជួយចែកលេខការផ្សាយរបស់ Page Online Sport TV មើលម្នាក់មួយម្នាក់មួយទៀតផងបាទរៀងស្ងាត់ដែរបាទនៅវគ្គទី2បាល់ចេញទៅខាងក្រៅបាទបាល់គោភីករបស់ក្រុមអាវតា FC បាទអាហ្វ្រិកាអូស្តាបាទសម្រុកច្រើនតែបាទអត់បានបាទជាបាទដុំកភួននេះទេបាទបាទបញ្ជូនមកខាងក្រោមសម្រាប់អាវតាបាទប៉ាទង្គិចលោកកញ្ញាតាព្រមកញ្ចែបាទពីនៃហើយបាទលំមូលអត់ទាន់ងើបរួចទេបាទសម្រាប់ក្រុមអាវតា FC គូមួយក្បាលតែបាលីចំហក្រៅលបែងបាទចំហក្រៅលបែងហើយសម្រាប់បាទ
បាទអាវតាបលតផលគឺនៅតែ1ទល់នឹង0បង1ទល់នឹង0បាទជាប់ជឿនឹងអាវតាសាយថ្មីបាទ1 2ក្នុងនេះអត់យល់ចិត្តគ្នាបាទអាហ្វ្រិកា refresh បាទបាទជាប់ជឿនឹងអាហ្វ្រិកាបាទជិមជឿមកស្លាបខាងស្ដាំបាទស្លាបខាងស្ដាំមកឲ្យលេខ6បាទលេខ6វិជូនមកឲ្យលេខ17បាទទុបបាល់មួយសិនក្រោះមកត្រង់នេះអ្នកចាំទីដាក់ថ្នាក់មកជាប់បាទវិជូនមកស្លាបខាងស្ដាំសម្រាប់អវតា private បាទអីយ៉ាបាទស្លាយត្រង់នេះបាទកំពុងដាក់ចំណាញ់អត់ផ្លុំទេកັບមួយពី private បាទបាទបាទចេញទៅខាងក្រៅបាទតម្លាក់មកឲ្យកន្លាក់លេខ17ជាបន្តបាទក្រោះឡើងមកខាងលើលឿនមែនតើអ្នកចាំទីចេញមកចាប់បានបានមុនបាទលេខលឿនលេខបាល់វែងវែងតាមប្រសម្រាប់ក្រុមទាំងពីរបាទបាល់ចេញខាងក្រៅហើយបាទតាត់មកស្លាប់ខាងឆ្វេងមកឲ្យលេខ3បាទតម្លាក់មកក្រោមសិនចេញទៅខាងក្រៅបាទបាល់គប់ទូរបស់ក្រុមអាហ្វ្រិកាចាប់ជើងនឹងអាហ្វ្រិកាបាទវ៉ាន់ធូគ្នាឲ្យលេខ9កាប់មួយសិនល្អមែនតើបាទលេខ9ស្លូមកត្រង់នេះគុំក្បាលពីខ្សែកាពីបាទតោះតាឆ្ងាយនេះជាប់ជើងនឹងខ្លាកោលេខ17 តាត់មកត្រង់នេះឆាប់បាល់បានតើបាទលោកកញ្ញាកដាពីណីបាទទីងកាតបាទមួយឆ្វាច់បាទជូនខ្លាកោរបស់អវតារមួយបាទជូនខ្លាកោបាទកាត់លឺមួយហើយបាទ free kick បាទគៀកនឹងបោទូកតែម្ដងសម្រាប់ក្រុមអាហ្វ្រិកាអូស្តាបាទបាល់ free kick បាទមានដល់3រូបបាទគឺមានលេខ10និងលេខ17បាទបាទកំពុងតែខ្សឹបខ្សៀវគ្នាហើយបាទដាក់ម៉ោគ្នាខ្ញុំឬក៏ឯងបាទឯងឬក៏ខ្ញុំបាទខ្ញុំទៅអីបាទបាទលេខ10ឬលេខ17បាទលេខ10ទេបាទលេខ10សុទ្ធមកជើងត្រង់នេះឡើងទៅខាងលើបាទបាទសោះស្ដាយមែនតើបាទលោកជឿពីក្រោយលោកកញ្ញាកណាពីនៃបាទថ្ងៃនេះគឺបិណ្ឌមួយផងបាទហេតុមានតែបានទៅវត្តសោះបាទអាប់ជួនមកត្រង់នេះជាប់ជើងនឹងអាវតាបាទតតមកខាងលើបាទតតឆ្ងាយទេជាប់នឹងលេខ68បាទតម្លាក់ចូលមកក្រោមសិនបាទបាទអវតាបាទក្រោះមកត្រង់នេះចេញទៅខាងក្រៅបាទតម្លាក់មកក្រោមបាទជាប់ជើងនឹងអាហ្វ្រិកាបញ្ជូនមកឲ្យលេខ10កាប់ទាំងក្រុមតម្លាក់មកជាបន្តលេខ13យ៉ាទូបាល់មកល្អបាទឆាប់បាវិញលឿនពីអវតា FC បាទឆ្កឹះមួយត្រង់នេះល្អមែនតើ
ដាច់ឡើងមកខាងលើអត់ឲ្យបាល់ចេញទេតែនៅតែចេញអីយ៉ាបាទគាត់បុកនឹងគ្នាអីបាទបាទមកឲ្យ private បាទចាំបាល់ offside បាទ Africa ធ្វើការផ្លាស់ប្ដូរកីឡាករដែរហើយគឺកីឡាករពីររូបដែរបាទអូលេខ9ចេញដាក់លេខ18បាទសក់គឺស្ទាយភុកបាតែម្ដងបាទតែអត់ឆ្នោតកប៉យក្រហមនេះគ្នាបាទនេះច្រឡំភុកបាអីមែនទេបាទបាទដកលេខ3ដាក់លេខ19ដាក់19និង18បាទចាប់ជើងនឹងអាវតាបាទអាវតា free web បញ្ជូនមកត្រង់នេះបាទឆាប់បានវិញលឿនពីអាហ្វ្រិកាបាទនេះបាទទី2ឃើញថាអាវតាបានគ្រប់គ្រងបាល់ច្រើនបាទបាល់ជិះខាងក្រៅបាល់គូផ្ទុះរបស់អាហ្វ្រិកាមកឲ្យលេខ18បញ្ជូនឲ្យបាទកាប់ទាំងក្រុមបាទ1 2គ្នាត្រង់នេះបាទទៅឲ្យលេខ15ក្រោះមកស្លាប់ខាងស្ដាំមកឲ្យលេខ20បាទគួរមកក្បាលពីខ្សែការពាររបស់អាវតា FC ចេញទៅខាងក្រៅបាទគប់ផ្ទូបាននៅខាងក្រុមបាទ Africa All Star បាទបាយបានហើយដាច់ចេញពីខ្សែការពារឡើងខាងលើបាទឲ្យ19បាទស្លូមកត្រង់នេះទៅបាល់មួយសិនសម្រាប់បាទ17បាទឲ្យស្លាប់ខាងស្ដាំលេខ15វិញបាទចេញទៅខាងក្រៅហើយរត់តាន់ទេបាទបាល់ goal kick បាល់ goal kickរបស់ក្រុមអាវតា FC បាទបាញ់មកជើងពីយ៉ាងម៉ាបាញ់មិញក្លោមែនតើសម្រាប់អាវតា FC បាទខ្លាចទៅហូបទឹកបាទដាក់ទឹកចូលមាត់អីស្រែកខ្លាចឆ្លក់បាទបាល់ក៏ចេញពីជ្រុងរបស់ក្រុមអាវតា FC បាទលើកមកត្រង់នេះបាទនៅសោះមកក្បាលលេងខាងលើនសជាប់ជើង private បាទលេខ12ទម្លាក់ចូលមកខាងក្រោមបាទអាហ្វ្រិកាទម្លាក់ទាំងអស់តែម្ដងសម្រាប់បាទចូលទៅបិទបាទតម្លាក់ចូលមកខាងក្រោម
បាទឈីមតហើយលេខ2បាទវ៉ាន់ធូគ្នាអីយ៉ាបាទពុបទប់បាល់បានហើយបញ្ជូនមកស្លាខាងស្ដាំអីយ៉ាវ៉ាន់ធូគ្នាត្រង់នេះអត់យល់ចិត្តគ្នាឆាប់បានវិញលឿនពីអាវតា FC បាទស្លូមកឲ្យសុកវិសាលបាទឆាប់បានវិញអាហ្វ្រិកាអាហ្វ្រិកាបាទរុញដួលលោកអញ្ញាកណ្ដាលប្រុងម្ចាស់ពីនៃហើយបាល់លោកអញ្ញាកណ្ដាលប្រុងម្ចាស់ពីនៃហើយបាល់ឲ្យទៅខាងក្រុមអវតា FC បាទក្រោះឡើងមកខាងលើអើយបាទបាទតរចាញ់ពីជ្រុងរបស់អាវតា FC បាទលេខខ្លីៗពេលនេះបន្តក្រោះមកត្រង់នេះគោះមកក្បាលសល់មកជើងនេះអត់ទេគោះក្បាលវាយកែងមួយណែអត់តទៅណាឆ្ងាយទេអានេះអាចាំទីសង្គ្រោះបាល់បានល្អមែនទែនបាទអាហ្វ្រិកាក្រោះមកត្រង់នេះបាទជាប់អ្នកចាំទីបាទអត់ឲ្យកឡោទេបាទក្រោះឡើងមកហើយមកឲ្យវិសាលវិសាលឆ្កឹះមួយល្អមែនតើសល់ខ្លាកលេខ83ឆ្កឹះមកឲ្យព្រីវេតបាទព្រីវេតបាញ់មកជើងឡើងទៅខាងលើល្អមែនតើបាទបាល់មិញគឺជំហរពេញបែបាទហើយជាចំស្មងជើងបាទបាញ់មិញបាទតឡាទៅខាងលើបាទអាហ្វ្រិកាផ្លាស់ប្ដូរកលាហកមករោគទៀតហើយបាទកាពីតែនក្រុមចេញបាទលេខ10បាទចូលវិញដល់កលាហកលេខ16បាទដួលហើយលួញកដាល់វិន័យហើយបាទស្រីលឺមែនតើនៅកលាករនេះបាទបាល់វិន័យឲ្យទៅខាងក្រុមអាហ្វ្រិកាបាទកលាករលេខ17បាទងើបរួចហើយបាទបាល់វិន័យហើយឲ្យខាងក្រុមអាហ្វ្រិកាបាទហ្វ្រីគីកបាទកលាករលេខ16ចំណោថ្មីបាទសូតមកយើងពីចំងាយតាចោមគោលដាស់ទេបាល់គោលគីកឡាមខាងលើគូមួយក្បាលពីវិសាលមកគ្រប់គ្រងបាល់ជាបន្តសម្រាប់អាហ្វ្រិកាបាទតម្លាក់មកឲ្យ19បាទឲ្យ
15បាទ18បាទសុតមួយជើងប៉ះនឹងខ្សែការពារបាទអាហ្វ្រិកាសាយថ្មីទម្លាក់មកកណ្ដាលលេខ4បាទស្លូមកត្រង់នេះបាទតតរាឆ្ងាយទេជាប់លេខ15 2បាញ់មកនេះអាចាមទីបាទអូមែនទេផ្ទះចេញខាងក្រៅបាទបាល់ចេញខាងក្រៅល្អមែនទែនបាល់បាញ់មិញបាល់ទាត់ចេញពីជ្រុងរបស់ក្រុមអាហ្វ្រិកាអូស្តាបាទបាល់នេះគឺអាកាសច្រើនព្រោះគាត់ខ្ពស់ខ្ពស់បាទលើកមកបកគោលទី2អ្នកចាំទីផ្ទះចេញសមមួយជើងទៀតគួរមកក្បែរខ្សែការពារបាល់គឺបាទគឺអូនគោលទេបាទបាល់មិញមិញបាទរងគ្រាប់បានតាមស្មើវិញហើយសម្រាប់ក្រុមអាហ្វ្រិកាអូស្តាបាទគាត់តាក់គាត់គោះមួយជើងទៅអ្នកចាំទីបាទផ្ទះដៃផត់នៅសល់ខ្សែការពារតាក់បញ្ចូលទីខ្លួនឯងតែម្ដងបាទមួយស្មើហើយសម្រាប់បាទអាហ្វ្រិកាអូស្តាមួយទល់នឹង1បាទមួយទល់នឹងមួយហើយលេខបន្តទៅជើងពីសាអីយ៉ាឆាប់បានលឿនពី17តម្លាក់ចុះមកក្រោមលេខ4បាទតម្លាក់ដល់អ្នកចាំទីបាទប្រឡងមួយជើងឡើងមកខាងលើបាទតម្លាក់មកស្លាប់ខាងស្ដាំសិនបាទផ្ដល់បាល់ឲ្យទៅខាងក្រុមអាវតា FC បាទបាល់ពីនៃរបស់អាវតាបាទលើកមកត្រង់នេះគូក្បាលខ្សែការពារបាទចាប់ជើងអាវតាអាវតាសាជាថ្មីបាទបញ្ជូនមកត្រង់នេះបាច់ពីសាលបាញ់មួយជើងទៅក្នុងខ្សែការពារចេញខាងក្រៅបាទអត់ទៅទេបាទបាញ់គាត់ទៅខាងក្រៅតែតែឯងទេបាទក្រោះមកជើងមកស្លាប់ខាងស្ដាំហើយបាទលេខ18បាទសក់ស្តៀងនឹងផុកបាទបាទកាប់មួយសិនទាញមកខាងក្រោយបាទកាប់មួយទៀតបាទទាញមកខាងក្រោយតតទៅស្លាប់នៅខាងស្ដាំអីយ៉ាឆាប់បានវិញហើយអីយ៉ាអីយ៉ាបាទលេយត់យល់ចិត្តគ្នាបាទសម្រាប់អាវតាហ្វ្រីបាទចាប់ជើងរបស់អាហ្វ្រិកាអូស្តាសាយថ្មីស្លូមកឲ្យ17បាទចុចជើងឡើងខាងលើនេះអាចាំទីបាទដាក់ថ្នក់មកជាប់ផ្លឹបតែម្ដងបាទវាបោកវិញលឿនពីអវតារបាទដួលលោកអញ្ញាកណាលពីនៃបាទលោកអញ្ញាកណាលពីនៃបាទលីបាលឿនហើយ68ស្លូមកត្រង់នេះឲ្យលេខ12ស្លាយកាត់ពីខ្សែការពារយាយខាងក្រៅបាទបាក់គប់ទួរបស់ក្រុមអវតា FC បាទលើកមកត្រង់នេះបាទអ្នកចាំទីបាទចេញមកចាប់បាល់បានបាទលេងលឿនបាទទូបាល់មួយត្រង់នេះបាទគឺចំហក្រៅល្បែងវិបោកលឿនអវតាបាទចាប់ជឿនឹង private cup មួយសិនអីយ៉ាមកលោកអញ្ញាកដាពីនៃទេឲ្យលេងយីបន្តចាប់ជឿនឹងអាហ្វ្រិកាបាទអាហ្វ្រិកា
បែតម្លាក់មកខាងក្រោមដាក់ក្រោះមកខាងលើបាល់ទៅញ៉ាំខាងក្រៅល្មមបាទបាក់គប់ទូបាននៅខាងក្រុមបាទអាបាក់គប់ទូបាននៅខាងក្រុមអាហ្វ្រិកាហើយក៏ផ្លាស់ប្ដូរកីឡាករទៀតដែរគឺលេខ15ចេញបាទចូលវិញនៅកីឡាករលេខ10បាទគឺលេខ7បាក់គប់ទូណាគប់ឡើងមកខាងលើគោះមកក្បាលវិខ្សែការពារហើយមួយជើងចេញទីឡើងមកខាងលើទៀតជាប់ជើង16ដាក់16បាញ់មួយជើងតែអត់ចំគោលដៅបាទខាងអាហ្វ្រិកាអូស្តាគឺបាញ់អាកមោចំគោលដៅទៅបាទគោគីកបាទវ៉ាន់ធូគ្នានៅខាងក្រោមតម្លាក់ឲ្យលេខ4ទប់បាល់មួយសិនបាទចាប់បាល់វាលឿនពី Outside FC ចេញជើងឡើងមកខាងលើទប់បាល់ពី Free Weight បាទកັບ1ចាញ់ទៅខាងក្រៅបាទគោផ្ទុះបាទគោផ្ទុះសាជាថ្មីបាទចុះមកជឿមកស្លាខាងស្ដាំគូមកក្បាលវិខ្សែការពារបាទតតណាឆ្ងាយទេក្រោះមកមកជឿខ្សែថ្មីទៀតដកទ្រូមួយជាប់នឹងខ្សែការពារបាទតម្លាក់មក68របស់អវតារមិនជួតជាបន្តអីយ៉ាបាទអត់យល់ចិត្តគ្នាបាទជួតនៅស្លាប់ខាងស្ដាំជាបន្តទៀតហើយបាទស្លូមកឲ្យ17ទូបាល់មួយបាទ17ហ្វាំងចូលឲ្យ20ប្លេក20បាញ់មួយជើងក្បួយមួយជើងទៀតទើនឹងខ្សែខាពីបាទហ่าបើបាត់ចេញមីជ្រុងបាទលើកមកបកគោលទី2គូមួយក្បាលអស់រលីងតែម្ដងបាទគបទួររបស់ក្រុមអូតា FC SCFC បាបាទស្លូមកអស់លេខ4ដាក់លេខ4ទៅបាល់មួយក្រោះមកអីបាទចេញរួចទៀតបាល់បាញ់មិញបាទវាបោវិញហើយសម្រាប់អវតាតែក៏ឆាប់បានលឿនលឿនពីអាហ្វ្រិកាបាទលេខ7បាទដួលលោកអាញាកណាផ្លុំចៃពីនៃបាទធ្វើការផ្លាស់ប្ដូរកីឡាករមួយរូបទៀតហើយគឺលេខ29ចេញសម្រាប់ Avatar FC បាទចូលវិញនៅកីឡាករលេខ10បាទលេខនេះបន្ត
បាទអោតាបាទលើកមកតែចេញទៅខាងក្រៅបាទលេងជាបន្តសម្រាប់អាហ្វ្រិកាបាទតម្លាក់ចូលខាងក្រោមចុចមួយជើងមកស្លាប់ខាងឆ្វេងបាទគោះមួយក្បាលតែខុសទេបាទបាទស៊ីប្លោះជើងមួយមកឲ្យលេខ10បាទតម្លាក់មកឲ្យលេខ68ជាបន្ត1 2គ្នាល្អមែនតើអាវតាអីអាទូបាត្រង់នេះអត់យល់ចិត្តគ្នាឆាប់បានវិញលឿនពីអាហ្វ្រិកាដាច់ទីឡំខាងលើបាទអលេង20បាទអលេង20ទូបាមកតើចេញទេបាទបាទចេញទៅខាងក្រៅបាទគបទូរបស់អាហ្វ្រិកាបាទចុចចូលកណ្ដាលដាច់ចេញពីខ្សែការពារបាទកឡាកលេខ12ប៉ះ21 21ប៉ះ12 free weight បាទ free weight free weight ហ្វាំងមួយបាទហ្វាំងមួយទៀតអូចូលកណ្ដាលបាទឆាប់ផលបានវិញពី Africa All Star បាទលើកឡើងមកខាងលើគោះមួយក្បាលបាទស្លូមករងនេះបាទលឿនមែនទែនបាទអ្នកដល់ដៃអ្នកយ៉ាងទីស្លូមកឲ្យលេខ19មកឲ្យ88ទេបាទ83ហ្វាំងមួយបាទហ្វាំងមួយតែឈើចេញពីខ្សែការពារអត់តនាឆ្ងាយទេជាប់ជើងជាមួយនឹងអវតារសាយថ្មីឈើមកត្រង់នេះអត់យល់ចិត្តគ្នាបដាចេញពីខ្សែការពារឡើងមកខាងលើបាល់គ្រប់ទូរបស់ក្រុមអាវតាបាទទាញបាល់មួយត្រោមែនទែនបាទស្លូមកឲ្យ private បាទបាល់ចេញទៅខាងក្រៅបាទវាហាមាញ់មាញ់គឺប៉ះជាមួយនឹងបាទ private បាទបាល់គប់ផ្ទុះដកទ្រូមួយពី18បាទអូចូលកណ្ដាលហើយទៅម្នាក់ឯងហ្វាំងមួយកប់មួយបញ្ជូនមកស្លាប់ខាងស្ដាំឲ្យលេខ6បាទស្លូមកឲ្យលេខ7បាទលេខ6 7 7 7ហ្វាំងមួយទៅសមមកជើងនេះសុទ្ធណែនេះចាំទីផ្ទះចេញខាងក្រៅបាទគូនេះគឺស្បែកខ្មៅបាទគូក្រោយគឺស្បែកសម្ដងបាទចៃគ្នាគឺក្រោយគឺអារ៉ុបអូស្តាជាមួយនឹង ISI បាក់ក្រោះមកត្រង់នេះវ៉ាអូវ៉ាល្អមែនទែនបន្ថែមមកបានសម្រេចបាទជាប់ជើងនឹងអវតា FC សាជាថ្មីបាក់ក្រោះមកចូលកណ្ដាលគូមកក្បាលខ្សែការពារបាទអាហ្វ្រិកាសាទៅទៅសាយថ្មីគូមកក្បាលដកទ្រូមួយនៅសល់មកជើងទៀតនេះចាំទីបាទចេញមកចាប់បាល់បានមុនបាទតម្លាក់មកខាងក្រោមឲ្យ88បាទ88តម្លាក់មកជាបន្តឆ្កឹះមួយត្រង់នេះបាទអស់រលីងអត់មានអ្នកជួយរត់ទេបាទបាទផ្លាស់ប្ដូរកឡាកោមួយរូបទៀតហើយគឺរបស់អាវតាប
ាទដូ88ដាក់17បាទដូស្បែកខ្មៅដាក់ជនជាតិខ្មែរដាក់ជនជាតិដកបរទេសបាទចាំជឿកឡើងមកខាងលើដកទ្រូមួយបាទចាប់ជឿទាំងលេខ6បាទលេខ6អស់ទៅហើយបាទបញ្ជូនឲ្យលេខ7យីបន្តលេខ7បាញ់មកណាបាទធ្លាយជើងអ្នកចាំទីបាទបានមួយគ្រាប់ទៀតហើយគឺធ្វើការនាំមុខវិញហើយសម្រាប់ក្រុមអាហ្វ្រិកាអលស្តាបាទមកជើងបាញ់មិញបាទអ្នកចាំទីដាក់បាល់បានហើយបាត់ជើងទៀតបាទប្រឡោះជើងអ្នកចាំទីទៀតបាទបាទ2ទល់នឹង1សម្រាប់អាហ្វ្រិកាអលស្តាបានយកបាទនាំមុខជាបណ្ដោះអាសន្នបាទ Africa All Star ធ្វើប្រកាសផ្លាស់ប្ដូរកីឡាករមួយរូបទៀតដែរគឺលេខ17ចេញបាទ17ចេញបាទចូលវិញហ្នឹងគឺកីឡាករលេខ11បាទមានបានបាទបាញ់ជើងអ្នកចាំពីរដាក់ថ្នាក់ចាប់បាល់បានបញ្គប់មកលឿនលឿនមកឲ្យលេខ19ឲ្យ11អាយ៉ាឌួលួយញ៉ាកណាល់ពីណីអាយ៉ាបាទបញ្ជូនមកត្រង់នេះអត់យល់ចិត្តគ្នាបាទបាទគប់ទួររបស់ក្រុមអវតា FC ឲ្យ32បាទស្លូមកត្រូវឲ្យ private ទប់បាល់មួយសិន private ឆ្កឹះបាល់មួយសិនបាទអសមជើងទៀតអត់ទេបាទចេញពីខ្សែការពារឡើងខាងលើបាទតម្លាក់មក18យ៉ាទូបាល់មួយបាទវ៉ាន់ធូកនេះល្អមែនតើអូតា FC បាទស្លាយឡើងហើយលើមកដល់ជើងលេខ11យ៉ាបាទអេបាទរត់ទៅមុខមកទាញបាល់រត់មកក្រោយណាបាទវាយកាយមួយល្អមែនតើអីយ៉ាទៅប្លោះណាប្លោះមួយទល់នឹង2បាទហ្វាងដាច់មួយហើយដាច់ឡើងមកខាងលើដកទ្រូមួយបាទជាប់ជើងនឹងអូតាបាទស្លូមកត្រង់នេះទប់បាល់មួយមកឲ្យ private តម្លាក់មកឲ្យលេខ10តែបាល់ចំហោកក្រៅល្បែង
បាល់ goal kick របស់ក្រុម Africa All Star បាល់នេះទីគឺគៀកគីឲ្យលទ្ធផលគឺ2ទល់នឹង1បាទតម្លាក់មកឲ្យលេខ20បញ្ជូនមក18យីបន្តបាក់បាញ់មួយជើងអត់ទេស្លូមកត្រង់នេះអត់យល់ចិត្តគ្នាឆាប់បាល់វិញលឿនពីអវតាបាទឆាប់បាននៅលឿនអវតាកំពុងតែគ្រប់គ្រងបាល់បាទតម្លាក់ឲ្យ19ស្លូមកឲ្យ private បាទស្លូមកត្រង់នេះឲ្យ19កប់មួយសិនបាទអត់តន់ចាញ់ទេបាទក្រោះមកឲ្យ private សាច់ថ្មីទាញបានមួយទាញបានមួយស្លូមកត្រង់នេះបាញ់មកជើងអត់ទេបាទនៅសល់មួយជើងទៀតបាទ17ដាក់ចេញទៅខាងក្រៅពីខ្សែការពាររបស់ក្រុម Africa All Star បាទតម្លាក់មកខាងក្រោមបានជូនឲ្យ19ស្លូមកត្រង់នេះទៅសំជើងទៀតមកជើងទៀតអត់ទេដាច់ចេញពីខ្សែការពារឡើងខាងលើបាទទៅខាងក្រៅបាទបានគប់ទូបាននៅខាងក្រុមអវតាបាទអីយ៉ាឆាប់បានវិញហើយពីអាវតា FC បាទលេខ12អូចូលទៅក្នុងក្រមអត់ទេសុទ្ធតែម្ដងអ្នកចាំទីជួយសង្គ្រោះបានបាទអត់ចេញខាងក្រៅទេបាទអត់ចេញខាងក្រៅតែម្ដងបាទតម្លាក់ខាងក្រៅមកឲ្យ19បាទលើកមកត្រង់នេះ private គូមួយក្បាលសល់មួយជើងទៀតអត់ទេខ្សែការពារជាប់បិទជាប់ដាច់ចេញពីខ្សែការពារឡើងខាងលើយ៉ាមកជើងទៀតអូបាទបុកបាទបាទអោសញ្ញាថាគូតទេបាទមិនមែនដៃទេបាទបើលើគូតអីមើលថាគូតនេះបាទមិនមែនដៃទេបាទតែលោកអញ្ញាកតាផ្លុកបច្ច័យហើយគឺបាទដល់បាល់វិន័យហើយបាទអញ្ញាកតាគឺជាអ្នកកាត់សេចក្តីអញ្ចឹងបាទគាត់កាត់មិនគឺអញ្ចឹងហើយបាទបាល់ពីនៃនៅលើដំបូលទូករបស់ក្រុមអវតា FC បាទអាកាសរកគ្រាប់បាល់តាមស្មើហើយបាទសម្រាប់បាទសម្រាប់ទេបាទបាទមាន19មាន32មានបាទកលាករលេខត្មានទៀតបាទមើលឃើញមាន13រូបបាទអវតាបាទអោតាសុតមកត្រង់នេះទើនឹងរណាំងបាទនៅសមជើងទៀតអត់ទេដាច់ឡើងខាងលើជាប់ជើងអោតាសាយថ្មីបាទតម្លាក់មកខាងក្រោមបាទលោកអញ្ញាកណ្ដាលបានផ្លុំកញ្ចែបញ្ចប់ការប្រកួតក្នុងវគ្គទី2បាទលទ្ធផលគឺ Africa All Star បានយកឈ្នះទៅលើក្រុមអោតា FC 2ទល់នឹង1អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV